ជំនួសឲ្យភាពស្ងាត់នៅក្នុងប្រទេសអ្នកនយោបាយនៃគណៈបក្សសង្គ្រោះជាតិបានជ្រើសរើសយកផ្លូវមួយទៀតគឺការធ្វើនយោបាយការទូតជាមួយបណ្ដាប្រទេសមួយចំនួននៃលោកខាងលិចលោកស្រីមូសុខហួរអនុប្រធានគណៈបក្សសង្គ្រោះជាតិបានឲ្យដឹងការពីសប្ដាហ៍មុនថានយោបាយការទូត គឺដើម្បីស្វែងរកសម្ពាធអន្តរជាតិនៅក្នុងគោលដៅបង្កើតគណៈបក្សសង្គ្រោះជាតិឡើងវិញគណៈបក្សសង្គ្រោះជាតិត្រូវតុលាការកំពូលរបស់ប្រទេសកម្ពុជារំលាយចោលកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017លោកស្រីមូសុខហួរបានលើកឡើងក្រោយពីជំនួបជាមួយមន្ត្រីក្រសួងការបរទេសបារាំងដែលលោកស្រីស្នើសុំមិនបញ្ចេញឈ្មោះកាលពីថ្ងៃសុក្រសប្តាហ៍មុនថាក្រុមមេដឹកនាំគណៈបក្សនយោបាយនៃអតីតគណៈបក្សសង្គ្រោះជាតិ បានជួបជាបន្តបន្ទាប់តាមទូរសាពនិងជួបដោយផ្ទាល់នៅក្នុងពេលកន្លងមកជាមួយអគ្គនាយកក្រសួនការបរទេសបារាំងកាណាដាទទួលបានសារពីរដ្ឋមន្ត្រីការបរទេសប្រទេសកាណាដាជួបជាមួយមន្ត្រីការបរទេសនៃប្រទេសហ្វាំងឡង់ជួបជាមួយក្រុមមន្ត្រីតំណាងសហភាពអឺរ៉ុបរួមទាំងមន្ត្រីការបរទេសនិងសមាជិកសភានិងព្រឹទ្ធសភាអាមេរិកជាដើមបើតាមអតីតតំណាងរាស្ត្រគណៈបកប្រឆាំងរូបនេះ ក្រុមអ្នកនយោបាយប្រឆាំងនៅកម្ពុជាបានលើកពីកង្វល់នៃការនិវត្តន៍នៃក្រុមតំណាងគណៈបកប្រឆាំងនិងសម្ពាធទៅលើសកម្មជនប្រឆាំងពីសំណាក់រដ្ឋាភិបាលកម្ពុជារួមទាំងភាពជិតស្និទ្ធរបស់ប្រទេសកម្ពុជាជាមួយប្រទេសចិនលោកស្រីមូសុខហួរអះអាងថាប្រទេសទាំងនោះបានសន្យាតាមក្រមមើលស្ថានភាពនយោបាយយ៉ាងដិតដល់នៅកម្ពុជា នៅក្នុងខួប3ឆ្នាំនៃការរំលាយគណៈបក្សសង្គ្រោះជាតិថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020លោកសំរងស៊ីប្រធានស្ដីទីនៃអតីតគណៈបក្សសង្គ្រោះជាតិបានហៅការរំលាយគណៈបក្សរបស់ខ្លួនថាជាផែនការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្ថិតនៅក្នុងការនៃរដ្ឋទេសដោយស្ម័គ្រចិត្តអស់រយៈពេល5ឆ្នាំមកហើយ លោកសំរងស៊ីបានផ្ដោតជំនឿទៅលើប្រធាននាយកដ្ឋបតីជាប់ឆ្នោតថ្មីរបស់សហរដ្ឋអាមេរិកគឺលោកជូបៃដិនអាចជួយឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញបានទោះជាយ៉ាងណាលោកផៃស៊ីផានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអ្នកនាំពាក្យរដ្ឋាភិបាលវាតម្លៃថាការព្យាយាមពីក្រៅប្រទេសមិនអាចបង្កើតគណៈបក្សសង្គ្រោះជាតិឲ្យរស់ឡើងវិញបានទេជាមួយគ្នានេះដែរលោកសុកអេសាន អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាគូបញ្ជាក់បន្ថែមបាទនឹងរងអស់3ឆ្នាំជាងហើយចឹងនេះវាអត់មានផ្លូវរស់ឡើងវិញទេគណៈបកសង្គ្រោះជាតិគឺជាគូប្រជែងដ៏គួរឲ្យព្រួយបារម្ភបំផុតសម្រាប់គណៈបកប្រជាជនកម្ពុជាដែលក្តោបក្តាប់អំណាចអស់រយៈពេលជាង40ឆ្នាំមកហើយមុននឹងត្រូវរំលាយសន្ទុះប្រជាប្រិយភាពនិងការគ្រប់គ្រងពីអ្នកបោះឆ្នោតលើគណៈបកជំទាស់នេះបានកើនឡើងជាបន្តបន្ទាប់ នៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2013និងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ប្រធានគណៈបកគឺលោកកឹមសុខាត្រូវចាប់ខ្លួនដាក់ពន្ធនាគារក្រោមការចោទប្រកាន់ថាបានខុបខិតជាមួយសហរដ្ឋអាមេរិកដើម្បីផ្តួលរំលំរដ្ឋាភិបាលអ្នកនយោបាយរបស់គណៈបក្សសង្គ្រោះជាតិចំនួន118នាក់ត្រូវដកហូតសិទ្ធិធ្វើនយោបាយចំនួន5ឆ្នាំក៏ប៉ុន្តែក្រោយមកសិទ្ធិនេះត្រូវបានប្រគល់ជូនពួក
ដើម្បីធ្វើនយោបាយសហគមន៍អន្តរជាតិបានថ្កោលទោសចំណាត់ការរបស់រដ្ឋាភិបាលហើយបានដាស់តឿនឲ្យរដ្ឋាភិបាលក្រុងភ្នំពេញផ្ដល់សម្បត្តិដល់គណៈបក្សសង្គ្រោះជាតិឡើងវិញនិងបើកចំហឲ្យមានលទ្ធិប្រជាធិបតេយ្យសហភាពអឺរ៉ុបកាលពីខែសីហាឆ្នាំ2020បានចាប់ផ្ដើមដាក់គំនាបលើប្រទេសកម្ពុជាដោយដកការអនុគ្រោះពន្ធចំនួន20%ពីប្រព័ន្ធអនុគ្រោះពន្ធនៃទំនិញនាំពីប្រទេសកម្ពុជាទៅកាន់សហភាពអឺរ៉ុបឬ EBA ប៉ុន្តែរដ្ឋាភិបាលអាមេរិកដាក់ទណ្ឌកម្មបែបបកគលលើអិស្រាជននៃគណៈបកកណ្ដាលអំណាចលោកអែមសវណ្ណរាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយមួយរូបក្នុងទីក្រុងភ្នំពេញយល់ថាសម្ពាធអន្តរជាតិមកលើកម្ពុជាមិនទាន់ធ្ងន់ធ្ងរទេហើយរដ្ឋាភិបាលនឹងបន្តស៊ូទ្រាំតទៅទៀតបានអញ្ចឹងនៅក្នុងលក្ខខណ្ឌខ្ញុំគិតថាគណៈបកកណ្ដាលអំណាចគេអាចទ្រាំបានបើមិនបើរដ្ឋាភិបាលត្រូវបានដាក់ទណ្ឌកម្ម ដោយអឺរ៉ុបដោយ EBA ឬក៏ GSP ខ្លះសម្រាប់100%ខ្លះពីសហរដ្ឋអាមេរិកហ្នឹងឬក៏ពីអង់គ្លេសក៏រដ្ឋាភិបាលគេអាចពន្យាពេលដើម្បីឲ្យគណៈបកប្រឆាំងហ្នឹងកាន់ខ្សោយ
អាចឈានត្រង់ការបែកបាក់ហើយនឹងអាចទីអំណាចនៅក្នុងជួរបកមាននិរន្តរភាពល្អប្រសើរជាងបាទលោកបណ្ឌិតឡៅមងហៃអ្នកវិភាគនយោបាយមួយរូបទៀតបានលើកឡើងថាគណៈបកសង្គ្រោះជាតិនៅមានឥទ្ធិពលនៅឡើយដែលជាមូលហេតុនាំឲ្យគណៈបកកណ្ដាលអំណាចរឹតត្បិតទៅលើក្រុមសកម្មជននិងថ្នាក់ដឹកនាំនយោបាយនៃគណៈបកនេះ លោកបណ្ឌិតឡៅមងហៃបានលើកពីករណីនៃអតីតមេដឹកនាំកុម្មុយនីសនៃអតីតសហភាពសូវៀតលេនីននិងមេដឹកនាំអ៊ីរ៉ង់អាយ៉ាតូឡាស់ខូមីនីសុទ្ធតែបាននិរទេសទៅក្រៅប្រទេសមុននឹងអាចឡើងទៅដឹកនាំប្រទេសបាន ក្នុងប្រវត្តិសាស្ត្រថ្មីៗនេះអ្នកដែលមានដឹកនាំមេដឹកនាំចលនាឯកដោយដែលត្រូវបង្ខំភៀសខ្លួនទៅនៅបរទេសមានតែឥទ្ធិពលសូម្បីតែនៅដែលក្នុងគុកក៏ដោយឬក៏នៅក្រៅប្រទេសក៏ដោយបាទប៉ុន្តែទោះជាយ៉ាងណាលោកឡៅមកហៃមិនបានប្រមាល់មើលថាតើការតស៊ូនៅក្រៅប្រទេសរបស់លោកសំរង្ស៊ីនិងលោកស្រីមូសុកហួរអនុប្រធាននៃអតីតគណៈបកសង្គ្រោះជាតិ អាចនឹងធ្វើឲ្យគណៈបកនេះរស់ឡើងវិញបានឬយ៉ាងណាការប៉ុនប៉ងធ្វើឲ្យប្រលឹងនៃគណៈបកសង្គ្រោះជាតិរស់ឡើងវិញទំនងជាថិតនៅក្នុងផែនការរបស់មេដឹកនាំនៃគណៈបកនេះក៏ប៉ុន្តែអ្នកនយោបាយជាន់ខ្ពស់នៃគណៈបកនេះហាក់ដូចជាបែកខ្ញែកគ្នាអស់មួយចំនួនទៅហើយនៅក្នុងចំណោមអ្នកនយោបាយដែលត្រូវដកសិទ្ធិធ្វើនយោបាយបានស្នើសុំនីតិសម្បទាធ្វើនយោបាយឡើងវិញនៅក្នុងពេលថ្មីៗនេះប៉ុន្តែពួកគេត្រូវបើកគណ
ការនេះធ្វើឲ្យពួកគេប្រឈមទៅនឹងការកសាងកម្លាំងនៅក្បាលម៉ាស៊ីនដឹកនាំប្រសិនបើគណៈបកនេះមានឱកាស ដោយប្រាប់ប្រព័ន្ធតុលាការដើម្បីកាត់ទោសសកម្មជននិងថ្នាក់ដឹកនាំនយោបាយជាតិ១៣០សំណាក់និងពន្យាការវិលត្រឡប់មកប្រទេសកម្ពុជាវិញរបស់លោកសំរង្ស៊ីលោកស្រីមូសុខហួរនិងអ្នកនយោបាយមួយចំនួនទៀតដំណើរគ្នានេះគណៈបកកណ្ដាលអំណាចអាចនឹងមានពេលវេលាសម្រាប់រៀបចំខ្លួនដោះស្រាយសម្ពាធអន្តរជាតិជាយថាហេតុណាមួយនៅក្នុងពេលខាងមុខសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាមើលឃើញថាគណៈបកប្រជាជនកម្ពុជានឹ
ចេញជារូបរាងនៅក្នុងអំឡុង 2 ឆ្នាំទៀតពលគឺរហូតដល់ ឆ្នាំ 2023 ទោះជាបែបនេះក្តីលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលអះអាងថាសហគមន៍អន្តរជាតិមិនសូវផ្ដល់តម្លៃដល់ការទទូចរបស់អ្នកនយោបាយនៃគណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសនោះទេ រហូតមកទល់ពេលនេះសហគមន៍អន្តរជាតិមិនទាន់បានបង្ហាញជំហរថ្មីបែបណាមួយតាក់ទងទៅនឹងអនាគតនៃគណៈបក្សសង្គ្រោះជាតិនៅឡើយ សម្រាប់លោកបណ្ឌិតឡៅម៉ុងហៃគណៈបក្សសង្គ្រោះជាតិអាចរស់ឡើងវិញបានឬមិនបានមិនសំខាន់នោះទេ ប៉ុន្តែអ្វីដែលសំខាន់នោះគឺអ្នកនយោបាយប្រឆាំងអាចមានឱកាសធ្វើនយោបាយឡើងវិញហើយពួកគេអាចបង្កើតប្រជាប្រិយភាពឡើងវិញបើទោះបីជាត្រូវបង្កើតគណៈបក្សនយោបាយថ្មីក៏ដោយ ហើយការគ្រប់គ្រងទៅលើពួកគេទំនងជាមិនបាត់បង់នោះទេរីឯការពីរាជធានីភ្នំពេញខ្ញុំគង់សុថានរិទ្ធ VOA